សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗស្វាគមន៍មកលោកនាងមកកាន់ Channel YouTube MRTT ចានៅពេលនេះផងដែរខ្ញុំសូមនាំយកនៅព័ត៌មានសិល្បៈក្រៅប្រទេសចាដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកចាអញ្ចឹងតាក់ទងទៅនឹងតារាចាកូរ៉េទៀតហើយចាគឺចា BTS គាត់ធ្លាប់រងនៅការវាយប្រហារយ៉ាងច្រើនពីសំណាក់ Hater ចាបែរថាដែលមិនចូលចិត្តពួកគាត់ចាស្អប់គាត់នឹងនៅក្នុងអំឡុងពេលដែលក្រុមចម្រៀង BTS ចាប់ផ្ដើមបង្ហាញខ្លួនជាតារាលើកដំបូងពួកគេក៏ធ្លាប់បានឆ្លងកាត់ការវាយប្រហារជាច្រើនលើករួចមកហើយពីសំណាក់ក្រុមអ្នកប្រឆាំងនិងបណ្ដាសាព័ត៌មានមួយចំនួនដែលមានចេតនាចង់ទម្លាក់ប្រជាប្រិយភាពរបស់ពួកគេប៉ុន្តែគួរឲ្យសោកស្ដាយដែលរហូតមកដល់ពេលបច្ចុប្បន្ននេះ BTS នៅតែទទួលបានប្រជាប្រិយភាពនិងកាន់តែជោគជ័យនៅលើឆាកអន្តរជាតិយ៉ាងណាមិញចាក្រុមអ្នកគ្រប់គ្រងនៅតែចង់ចាំពាក្យចាំអារម្មណ៍ល្បីៗមួយចំនួនដែលធ្លាប់ធ្វើឲ្យកក្រើកក្នុងបណ្ដា Instagram និងភាពចលាចលខ្លាំងនៅក្នុងចំណោមអ្នកគ្រប់គ្រងនិងអ្នកប្រឆាំងទំរំតែបកស្រាយបានថាវាជារឿងប្រឌិតចង់ដឹងថាតើពាក្យចាំអារម្មណ៍អ្វីខ្លះដែលក្រុមចម្រៀង BTS ធ្លាប់ជួបប្រទះចាំមុនពេលខ្លះជាតារាល្បីលំដាប់ពិភពលោកចាចឹងតាមដានទាំងអស់គ្នាទី1គឺពាក្យចាំអារម្មណ៍ថា Suga គឺមានទំនាក់ទំនងស្នេហាជាមួយតារាចម្រៀង Suran រឿងនេះគឺកើតឡើងក្នុងអំឡុងខែមីនាឆ្នាំ2018សោកសៅស្រាប់តែមានពាក្យចាំអារម្មណ៍ថាសមាជិកក្រុម BTS គឺ Sugaមានទំនាក់ទំនងជាមួយតារាចម្រៀងសូរ៉ាន់លើសពីមិត្តរួមការងារវាត្រូវបានគេសង្ស័យបន្ទាប់ពីសូរ៉ាន់បានបង្ហោះរូបភាពជាច្រើននៅក្នុង Instagram ដែលមានឈ្មោះរបស់សូកាបន្ទាប់ពីពាក្យចចាមអារម្មណ៍នេះបានរីករាលដាលនៅក្នុង Instagram ផលិតកម្មចា Big Hit ដែលជាភ្នាក់ងារគ្រប់គ្រង BTS ក៏បានចេញសេចក្តីប្រកាសព្រមថាវាមិនមែនជាការពិតឡើយចំណែកឯសូរ៉ាន់ក៏បានបញ្ចេញសារនៅក្នុង Instagram បញ្ជាក់ដែរថាវាក៏មិនមែនជាការពិតទី2គឺពាក្យចចាមអារម្មណ៍ថាជង្គុកមានទំនាក់ទំនងស្នេហាជាមួយតារាស្រីជាច្រើនអ្នកពាក្យចចាមអារម្មណ៍នេះគឺបាននិយាយថារយៈពេលជាច្រើនឆ្នាំដែលបានបង្ហាញខ្លួនជាតារាជង្គុកក៏ធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនឹងតារាស្រីជាច្រើនដូចជាស៊ីនប៊ីសមាជិកក្រុមចាក់និងនាងយិនសមាជិកក្រុម Lovely និងនាយនសមាជិកក្រុម Twitch ជាដើមយ៉ាងណាមិញនេះគ្រាន់តែជាការគិតរបស់ Fan ដែលមានបំណងចង់ចាប់គូតារាតែប៉ុណ្ណោះហើយក៏គ្មានផុសតាំងច្បាស់លាស់ណាមួយដែលបញ្ជាក់ពីរឿងនេះដែរចាអញ្ចឹងនេះគឺជារូបភាពរបស់គាត់ទាំង3នាក់ហ្នឹងចាទី3គឺពាក្យចចាមអារម្មណ៍ថាជានឹងតារាកំ plaign លីជុងលីកុកជោធ្លាប់មានទំនាក់ទំនងស្នេហានឹងគ្នាតារាកំ plaign លីកុកជោធ្លាប់បានបង្ហាញខ្លួននៅក្នុងកម្មវិធីមួយដែលនាងបាននិយាយពីទំនាក់ទំនងស្នេហាជាមួយនឹងអតីតមិត្តប្រុសដែលមានវ័យក្មេងជាងនាង6ឆ្នាំជាមនុស្សដែលមានរូបរាងសង្ហាហើយពួកគេនិយាយរឿងកំ plaign ដែលចាំព្រមៗនោះដែរក៏ស្រាប់តែមានពាក្យចាំអារម្មណ៍ថាកំឡោះម្នាក់នោះគឺជាសមាជិកក្រុម BTS ប៉ុន្តែគ្មានអ្នកណាយកចិត្តទុកដាក់នឹងរឿងនេះនោះទេព្រោះតែអ្នកគ្រប់គ្រងគិតថាវាមិនអាចទៅរួចទី4គឺពាក្យចាំអារម្មណ៍ថាជាមាននឹងស៊ូលគីជាសមាជិកក្រុម Red Velvet គឺមានទំនាក់ទំនងស្នេហាជាមួយនឹងគ្នាអ្នកគ្រប់គ្រងក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលពាក្យចាំអារម្មណ៍នេះត្រូវបានគេនិយាយតតគ្នាជាការពិតណាស់ក្រុមអ្នកគ្រប់គ្រងរបស់ BTS ដែលមានឈ្មោះថាចាARMY គឺបានប្រកាសគោលជំហរមួយគឺមិនជឿទៅលើពាក្យចចាមអារម្មណ៍ណាទាំងអស់លុះត្រាតែ BTS បញ្ជាក់វាដាច់ផ្ទាល់ម្យ៉ាងការបំផុសបំផុលព័ត៌មានបែបនេះគឺធ្វើឲ្យ BTS អាចនឹងបាត់បង់ប្រជាប្រិយភាពដូច្នេះហើយពួកគេក៏បានស្វែងរកហេតុផលជាច្រើនដើម្បីបង្ហាញថាវាមិនមែនជាការពិតចា៎ហើយសម្រាប់ពាក្យចចាមអារម្មណ៍ទី5គឺពាក្យចាំអារម្មណ៍ថាវីនិងសមាជិកក្រុម Red Velvet ទាំង3នាក់គឺមានទំនាក់ទំនងស្នេហានឹងគ្នាពាក្យចាំអារម្មណ៍នេះគឺត្រូវបាននិយាយថាវីមានទំនាក់ទំនងស្នេហាជាមួយនឹងសមាជិកក្រុម Red Velvet និង Irony Joy និង Windy ផងដែរប៉ុន្តែនេះគ្រាន់តែជាការរិះគិតចាស់ជាការគិតរបស់អ្នកនិយមលេងអ៊ីនធឺណិតតែប៉ុណ្ណោះជាក់ស្ដែងគឺគ្មានភស្តុតាងអ្វីដែលបញ្ជាក់ថារឿងនេះជារឿងពិតដែលគួរជឿឬទេទី6គឺពាក្យចចាមអារម្មណ៍ថាជូហុបគឺបានវះកាត់កាយច្រមុះការវះកាត់កាយច្រមុះគឺពិតគ្មានអ្វីគួរលាក់បាំងឡើយសមាជិកតារាកូរ៉េប៉ុន្តែមនុស្សមួយចំនួនហាក់ដូចជាព្យាយាមវាយប្រហារជូហុបថាកាយច្រមុះហើយនៅតែមិនសង្ហាប៉ុន្តែអ្នកណានិយាយពីរឿងនេះទៀតគ្មានអ្នកណានិយាយពីរឿងនេះទៀតឡើយបន្ទាប់ពីអ្នកគ្រប់គ្រងបានបង្ហាញរូបភាពការពីកុមារារបស់ជូហុបដែលបញ្ជាក់ថាលោកពិតជាមានច្រមុះខ្ពស់បែបនេះតាំងពីក្មេងមកម្ល៉េះ7គឺពាក្យចចាមអារម្មណ៍ថាជង្គុកអាដៃខ្លួនឯងរូបថតប្រមាណសម្រាប់ដែលធ្វើឲ្យមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមចាអ៊ីនធឺណិតគណៈពេលដែល BTS ចូលរួមសម្ដែងនៅក្នុងការប្រគំតន្ត្រីប្រចាំឆ្នាំរបស់ប៉ុស KBS កាលពីឆ្នាំ2017ប៉ុន្តែនៅយប់រដូវនោះក្រុមអ្នកគ្រប់គ្រងបានបង្ហាញនៅរូបភាពជាច្រើនសន្លឹកបញ្ជាក់ថាដៃរបស់ជង្គុកគ្មានស្នាមអ្វីដោយដែលមាននៅក្នុងរូបភាពមួយសន្លឹកនេះទេ